លេង ខែនេះ បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះអូយជិះមកឃើញបស្កទាញណាហ្នឹងហើយហើយអូរំមកភ្ញៀវទេសចរមើលលយមែនតែន កាត់ខ្លោងទ្វារតលេអ៊ំពុកម៉ែបងប្អូនហើយថ្ងៃនេះខ្ញុំមកខ្លោងទ្វារខ្មោចពុកម៉ែបងប្អូនដោយសារខែនេះខែវស្សាហើយខែភ្លៀងហើយបងប្អូនអញ្ចឹងឡើងពណ៌បៃតងណាហ្នឹងហើយគ្រប់ខ្លោងទ្វារទាំងអស់គឺអត់សូវមានពណ៌បៃតងខ្លាំងដូចខាងខ្លោងទ្វារខ្មោចទេបងប្អូនដោយសារខ្លោងទ្វារនេះគឺអត់បានបើកឲ្យប្រើប្រាស់ជិះជាទូទៅទេបងប្អូនហ្នឹងហើយហើយអញ្ចឹងទៅថ្ងៃនេះគឺមកថតខ្លោងទ្វារខ្មោចដើម្បីផ្ដិតយកទស្សនភាពបៃតងបៃតងណាហ្នឹងហើយបងប្អូនហើយមកនេះអូបងប្អូនធម្មជាតិហើយស្លែដោះច្រើនខ្លាំងណាស់ឡើងខៀវស្ងាត់ហ្មងណាស្អាតណាស់បងប្អូនស្អាតខ្លាំងមែនតើហើយខែនេះសបោមេអំបៅបងប្អូនហូហើយសត្វអីហ្នឹងគឺសប្បាយរស់នៅបងប្អូនធំធំមកបងប្អូនអើយ តែខ្ញុំអត់ហ៊ានថតបងប្អូនខ្ញុំនេះរៀងមានអារម្មណ៍ថាខ្លាចសត្វដែរណាហ្នឹងហើយហើយអូចម្លាក់នៅខ្លោងទ្វារខ្មោចស្អាតណាស់បងប្អូនស្អាតណាស់ហើយស្លែដុះអញ្ចឹងទៅមើលទៅជាសិល្បៈមួយបែបទៀតណាបងប្អូនអូយស្អាតខ្លាំងមែនតើហ្មងណាហើយនេះរូបចម្លាក់ដែរកំពុងតែល្បីនៅខ្លោងទ្វារខ្មោចលើបណ្ដាញសង្គមណាបងប្អូនហ្នឹងហើយហើយឥឡូវហ្នឹងខ្ញុំកំពុងតដើរមើលចម្លាក់តាមប្រាសាទអញ្ចឹងណាបងប្អូនដែលបែកបាក់នៅមុខខ្លោងទ្វារបងប្អូនហ្នឹងហើយហើយឥឡូវហ្នឹងឃើញតម្រៃបងប្អូនហ្នឹងហើយអមពណ៌បៃតងស្អាតមែនតើហើយឃើញដើមឈើដុះពីលើអញ្ចឹងហ៎មានអារម្មណ៍ថាប្លែកហើយផ្កាទុយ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 នេះគេហៅផ្កាឯងបងប្អូនមកដុះនៅលើក្បាលតម្រៃណាអូយមើលទៅឡើងធម្មជាតិប៉ិតប៉ិតហ្មងបងប្អូនហ្នឹងហើយហើយហ្នឹងហើយតាមបណ្ដាខ្លោងទ្វារនីមួយៗបងប្អូនអត់បានមកថតកន្លែងប្រភពព្រះអង្គណាគឺប្រកាសជាស្ដាយហើយហ្នឹងហើយឲ្យតែមកហ្នឹងគឺអត់ដែលអត់ឡើងមកថតកន្លែងប្រភពព្រះអង្គទេបងប្អូនហ្នឹងហើយហើយស្អាតណាស់បងប្អូនស្អាតណាស់នៅនេះដោយសារតែនៅសល់ធម្មជាតិច្រើនណាបងប្អូនហើយវល្លិអីធ្លាក់មកដោយសារខែនេះភ្លៀងខ្យល់រៀងខ្លាំងណាបងប្អូនហ្នឹងហើយហើយសត្វអីគឺថាសប្បាយរស់នៅណាហ្នឹងហើយបងប្អូនច្រើនមេអំបៅក៏ច្រើនផ្ការីកក៏ច្រើនដែរបងប្អូនខែនេះនិយាយទៅមករៀងមានអារម្មណ៍ថាសប្បាយដើរអត់ហត់ទេបងប្អូនដោយសារមេសតុំសតុំអញ្ចឹងណាហើយពណ៌បៃតងខ្ចីថតរូបស្អាតណាសម្រាប់អ្នកថតរូបខែនេះពេញចិត្តស្ដោកត្មងបងប្អូនហ្នឹងហើយឥឡូវដើរឆ្លងទ្វារមកខាងណាដែលសម្បូរសត្វភេនៅបងប្អូនតែមួយរយៈនេះមកថតសត្វភេអត់ឃើញភេសោះបងប្អូនហ្នឹងហើយហើយមកជួបបងប្អូនគេមករកត្រីណាបងប្អូនហ្នឹងហើយហើយពងមកមើលក្មេងៗហ្នឹងហើយពួកគាត់ផ្ទះនៅសង្ឃភូមិនៅចិត្តនេះអញ្ចឹងណាបងប្អូនហើយគាត់មករកត្រីលេងអញ្ចឹងណាហ្នឹងហើយហើយខ្ញុំសួរគាត់មានត្រីអត់ព្រោះខ្ញុំដើរប្រាសាទម្ដងឃើញមានបងប្អូនក៏រកត្រីបានច្រើនអញ្ចឹងណាតាមពិតបងប្អូនមកខាងនេះមានត្រីចូលបងប្អូនត្រីក្រឹមណាត្រីក្រឹមចូលទូចទូចណាបងប្អូនហើយខ្ញុំមិនដែរដឹងទេធ្លាប់គេរកត្រីញ៉ាំអីចឹងណាដល់ពេលមកខាងនេះបងប្អូនគេរកត្រីក្រឹមអីចឹងទៅឲ្យខ្ញុំនេះអូយឃើញទេសភាពនៃបៃតងខ្ចីនិយាយថាស្រស់ស្អាតណាស់បងប្អូនខែនេះស្លែដុះពេញហ្មងណាហើយក្រោយខ្លោងទ្វារខ្មោចយើងមានវល្លិមួយបងប្អូនផ្លូវហ្នឹងអាចជិះចេញទៅខាង ប្រាសាទព្រះកែវបងប្អូនហ្នឹងហើយខ្ញុំធ្លាប់ជិះម្ដងណាហើយហ្នឹងហើយយើងអាចជិះលេងបានអ្នកចង់ចូលចិត្តជិះលេងតាមព្រៃអីណាមកលេងសៀមរាបអាចជិះតាមផ្លូវនេះបានបងប្អូនហ្នឹងហើយហើយឥឡូវខ្ញុំចេញមកវិញមកមើលខ្លោងទ្វារជ័យជំនះបន្តិចបងប្អូនហើយបកមកខាងប្រាសាទនាង12វិញណានិយាយពីថាសបោអ្នកថតការណាខាងនេះបងប្អូនអើយអត់ដាច់សោះនិយាយអ្នកថត pre wedding មករាល់ថ្ងៃឃើញរាល់ថ្ងៃបងប្អូនអូយតសើហ្មងប៉ុន្តែថ្ងៃនេះប្លែកគឺកន្ទុំមួយច្រើនណាបងប្អូនអឺហ្នឹងហើយខែនេះខែសបោបែបសัตว์ណាហ្នឹងហើយបងប្អូនគឺកើតច្រើនមែនតើខែនេះខែវស្សាច្រើនណាស់ហើយឥឡូវហ្នឹងអឺខ្ញុំនឹកប្រាសាទកោសក់បងប្អូនហ្នឹងហើយហើយខានមកមើលមកថតនៅប្រាសាទកោសក់យូរហើយហ្នឹងហើយហើយពីមុនអត់សូវមានបងប្អូនស្គាល់បងប្អូនតាមពិតទល់មុខប្រាសាទទល់មុខលៀនជលដំរីបងប្អូនខាងប្រាសាទអឺព្រះអង្គកំឡុងណាបងប្អូនហ្នឹងហើយខាងឆ្វេងដៃបន្តិចឆ្លៀតមកខាងនេះបងប្អូននៅខាងនេះស្អាតណាប្រាសាទទូចមែនប៉ុន្តែក្បាលនាគនៅនេះគឺមានទាំងសងខាងហ្នឹងហើយប្រកេះព្រះអង្គនាគប្រកេះ7បងប្អូនហើយអត់ដែលឃើញទេដោយសារនាគនៅខាងព្រះអង្គកោសក់ខាងនេះគឺប្រាសាទកោសក់គឺមាន7ហើយសងខាងទៀតបងប្អូននៅនេះគឺប្លែកមែនតើហើយខ្ញុំក៏អត់ច្បាស់ដែរបងប្អូនគ្រាន់ដើរមើលដើរឃើញអញ្ចឹងណាហ្នឹងហើយក៏ថតចែកជូនបងប្អូនមើលហើយប្លង់នេះក៏សម្បូរអ្នកមកថត pre wedding ណាដោយសារតែចិត្តបដុំលៀនជលដំរីអញ្ចឹងដាក់ថត pre wedding គាត់អាចឆ្លងទៅវិញទៅមកសម្រាប់ថត pre wedding ហើយនៅនេះដើមឈើស្អាតបងប្អូនតែនាគហ្នឹងហើយប្រកេះនាគក៏ស្អាតដែរ7បងប្អូនហើយទាំងសងខាងទាំងមុខទាំងក្រោយអូលយមែនតើដូចខ្ញុំដែរវ៉ែនតាមានមានពីរបងប្អូនមានពាក់ខាងមុខហើយពាក់ខាងក្រោយនេះបងប្អូនខ្ញុំថតទស្សនភាពជាក់ស្ដែងជាមួយនឹងប្រកេះព្រះអង្គណាគឺថាមានទាំងសងខាងប្រាសាទផ្សេងផ្សេងអត់មានទេបងប្អូនអឺប្រកេះព្រះអង្គនេះនៅខាងប្រាសាទកោសក់នេះគឺមានទាំងសងខាងហ្មងស្អាតណាស់បងប្អូនហើយប្លែកប្លែកប្លែកមែនតើអឺដោយសារអឺមិនដឹងថាហេតុអីដែរបានប្រកេះព្រះអង្គនៅនេះនៅខាងប្រាសាទកោសក់នេះមានទាំងសងខាងបងប្អូនប្លែកចិត្តមែនតើណាប៉ុន្តែមើល view បងប្អូនអើយខ្ញុំដើរតែមួយប្លុកហ្នឹងទេមុខហ្នឹងឯងដើរចុះដើរឡើងមេតិចពេកមេតិចសួរថតហើយនៅឆ្ងល់នៅដើរមើលនាគហ្នឹងឯងបងប្អូនហ្នឹងហើយប៉ុន្តែខែនេះរៀងសបោសัตว์ធំធំបន្តិចហើយខ្ញុំរៀងខ្លាចសัตว์បងប្អូនដល់ពេលចឹងទៅពេលពាក់វ៉ែនតាខ្មៅនេះអូយថតធ្វើ style ទៀតបងប្អូនតាមពិតមើលសัตว์អត់ឃើញហ៎រៀងញើតញើតដែរដោយសារយើងរៀងខ្លាចសัตว์ណាហ្នឹងហើយប៉ុន្តែអត់អីទេបងប្អូនដើរថតដើរអីធម្មតាយើងមើលមើលទៅអត់អីទេហើយហ្នឹងហើយដោយសារប្រាសាទកោសក់ខ្ញុំធ្លាប់មកថតលំអិតតាំងពីខ្ញុំមកនៅសៀមរាបដំបូងបងប្អូនខ្ញុំធ្លាប់ថតម្ដងហើយអញ្ចឹងថ្ងៃនេះខ្ញុំគ្រាន់តែមកថតពីក្រៅពីក្រៅចែកជូនបងប្អូនទស្សនាទេហើយម៉ោងប្រហែលជាង5ហើយបងប្អូនរៀងឆេម៉ោងដែរណាដោយសារថ្ងៃនេះមកមើលខ្លោងទ្វារខ្មោចបងប្អូនហើយសល់ម៉ោងទៅក៏នឹកព្រះអង្គប្រាសាទកោសក់ទៅក៏មកថតលេងបន្តិចណាបងប្អូនហ្នឹងហើយហើយឥឡូវហ្នឹងចេញមកវិញបងប្អូនចូលមើលតែបន្តិចទេហើយស្អាតណាស់បងប្អូននិយាយទៅប្រាសាទកោសក់យើងថតនៅខាងមុខនេះណាថត pre wedding ថតពាក់កៅអៅឈុតសសស្អីស្អីគាត់សៀកសពុតពណ៌សអាវសអីចឹងណាថតលិចស្អាតណាស់បងប្អូននៅនេះស្អាតមែនតើហើយខែនេះខែភ្លៀងបងប្អូនតាមពិតខ្ញុំចូលចិត្តពណ៌សប៉ុន្តែខែនេះភ្លៀងអញ្ចឹងទៅអត់ទៀងអញ្ចឹងទៅអត់ហ៊ានស្លៀកពាក់កៅអៅពណ៌សសមកបងប្អូនតែដោយសារតែខ្ញុំអ្នកនៅនេះអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំមានពេលវេលាថតរូបច្រើនហ្នឹងហើយអញ្ចឹងទៅមិនជាបញ្ហាសម្រាប់ខ្ញុំទេតែបងប្អូនអ្នកមកលេងយូរៗម្ដងណាខ្ញុំឃើញពួកគាត់ស្លៀកពាក់ឈុតសសមកទាំងស្រីទាំងប្រុសល្អបងប្អូនព្រោះលិចជាមួយនឹងពណ៌បៃតងខ្ចីយើងណាក្នុងខែវស្សានេះស្អាតបងប្អូនស្អាតមែនតើហ្នឹងហើយហើយដើមឈើពីពេញប្រាសាទអញ្ចឹងទៀតហើយមានបឹងនៅមុខប្រាសាទយើងមានចកមានអីថតទៅចេញពណ៌មួយឆាមួយឆាទៀតអញ្ចឹងណាបងប្អូនហើយតាមបណ្ដាប្រាសាទហ្នឹងគឺថាអូយនិយាយស្លែដោះពេញនិយាយពីថាថតឆុងខាងណាក៏ស្អាតដែរបងប្អូនហ្នឹងហើយហើយ ឥឡូវខ្ញុំបកមកវិញហើយបងប្អូនមកឃើញស្វានៅប្រាសាទបាយ័នហ្នឹងក៏ថតបន្តិចទៅណាគេនៅលេងសប្បាយអញ្ចឹងទៅហើយអឺខ្ញុំជិះមកខ្លងទ្វារទន្លេអ៊ំវិញឥឡូវឃើញលោកពូគាត់លក់ផាក់ឡូវបងប្អូនហើយប្រហិតត្រីរបស់ចូលចិត្តត្មងហើយអត់មានកន្លែងអង្គុយទេនៅតាមផ្លូវអញ្ចឹងមានអាជីតាមគាត់ថាចាំមកដល់ខ្លងទ្វារទន្លេអ៊ំមិនចាំហៅគាត់ញ៉ាំបងប្អូនហ្នឹងហើយតែម្ដងនេះគឺគាត់ដឹងថាមានភ្ញៀវទេសចរច្រើនគឺគាត់ឈប់លក់នៅនឹងតែម្ដងហ្នឹងហើយអស់ប្រទេសចក្រានគេល្មមបងប្អូនអូយប៉ុន្តែឆ្ងាញ់បងប្អូនជួយ support គាត់ផងមួយចក1000ហើយណាហ្នឹងហើយគាត់លក់តាមប្រាសាទរហូតចឹងទៅហ្នឹងហើយទៅវិញទៅមកតាមប្រាសាទណាឃើញជួយញ៉ាំគាត់ផងហ្នឹងហើយហើយថ្ងៃនេះថ្ងៃចូលប្រាសាទបងប្អូនប្លែកមែនតើថ្ងៃនេះខ្ញុំឃើញបងប្អូនគាត់មកសែននៅខ្លងទ្វារទន្លេអ៊ំអញ្ចឹងណាបងប្អូនហើយខ្ញុំនេះបរិយាកាសមួយបែបទៀតបងប្អូនខ្ញុំចង់ជំរាបបងប្អូនថាប្លែកទៀតឯងសម្រាប់អ្នកតាមដានវីដេអូរបស់ខ្ញុំខ្ញុំអត់ដែរមកអង្គុយញ៉ាំអីនៅខ្លងទ្វារទន្លេអ៊ំទេតែចៃដន្យឃើញពូបាត់ឡូវគាត់លក់ហ្នឹងហើយក៏មកអង្គុយមើលលេងទៅហើយក៏ឃើញបងបងអ៊ំពូមីងគាត់អញ្ជើញមកសែនហើយភ្ញៀវទេសចរគាត់មកថតរូបអីទៀតហ៎មានអារម្មណ៍មួយបែបទៀតបងប្អូនអូយ relax មែនតើណាណាហើយអង្គុយមើលគេញ៉ាំអីនិយាយពីថាអើនិយាយទៅអារម្មណ៍ប្លែករហូតនៅប្រាសាទតែខ្លួនឯងនៅសៀមរាបឯងបងប្អូនប៉ុន្តែជិះមករហូតប៉ុន្តែបរិយាកាសគឺប្លែករាល់ថ្ងៃហ្មងបងប្អូនបើអត់ជឿណាបងប្អូនមកនៅសៀមរាបមួយខែដូចខ្ញុំនិយាយអត់បងប្អូនខ្ញុំតនីហ្មងថាបរិយាកាសនិងការដើរលេងរាល់ថ្ងៃនៅប្រាសាទណាគឺអត់ដូចគ្នាទេឥឡូវបកមកបន្តិចបងប្អូនជួបបងស្រីគាត់យកចាបមកលែងគាត់មកធ្វើបុណ្យមកញគាត់និយាយមកខ្ញុំបន្តិចទៅព្រោះចាបមួយនោះវាហោះអត់រួចគាត់យកមកដាក់ដើមឈើចិត្តខ្ញុំណានិយាយលេងមួយគាត់តិចទៅសួរគាត់ថាថ្ងៃនេះដោយសារថ្ងៃចូលវស្សាមែនបានគាត់មកតាមប៉ាត់មែនទេបងប្អូនពួកគាត់មកធ្វើបុណ្យនៅប្រាសាទហើយទៅក៏ឆ្លៀតយកដង្វាយបន្តិចតួចយកមកសែនព្រះអង្គនៅនេះចឹងណាហ្នឹងហើយដោយសារយើងព្រះពុទ្ធសាសនាយើងគោរពនៅគ្រប់កន្លែងវត្ថុស័ក្តិសិទ្ធិអញ្ចឹងណាបងប្អូនហ្នឹងហើយហើយខ្ញុំនេះអឺបានគាត់ជូនប៉ុនដែរបងប្អូនមិញគាត់ជូនប៉ុនទៀតអង្គុយញ៉ាំអីសោះបានប៉ុនដែរបងប្អូនហ្នឹងហើយបងប្អូនឥឡូវអ៊ំពូមីងគាត់អញ្ជើញទៅវិញហើយខ្ញុំនេះនៅអង្គុយ relax ហ្នឹងហើយអូយ fresh ខ្លាំងណាស់បងប្អូននិយាយទៅស្រស់ស្រាយសាហាវហ្មងណាបានមកអង្គុយញ៉ាំផាត់លើនៅក្លងទ្វារទន្លេអ៊ំមកអង្គុយមើលបងប្អូនគាត់មកដើរលេងអីអញ្ចឹងណាហើយភ្ញៀវទេសចរគាត់មកថតរូបប្រដាក់គ្នាហើយមនុស្សច្រើនណាស់នៅនេះអារម្មណ៍មួយបែបចឹងទៅហើយមានមន់មានអីចឹងណានិយាយទៅអង្គុយញ៉ាំមកឆ្ងាញ់ផាត់លើក៏ឆ្ងាញ់ហើយបរិយាកាសអញ្ចឹងទេបងប្អូនអូយកម្រមានណាហើយអង្គុយនៅក្រោមដើមស្ពឺបងប្អូនហើយអត់ដឹងទេថាអង្គុយក្រោមដើមស្ពឺនិយាយទៅប្រាសាទយើងណាសិតតែតំណាំហូបផ្លែបងប្អូនហើយដុះជាធម្មជាតិណាជួនកាលសត្វជួនកាលអីពណ៌មកចឹងទៅហើយអ៊ូយបងប្អូនមើលទេសភាពហើយអង្គុយញ៉ាំអីមើលគេដើរលេងម៉ោង6បងប្អូននេះម៉ោង6ឯងរៀងល្ងាចចឹងណាហើយខ្ញុំឃើញទេសភាពស្អាតហ្នឹងក៏ថតមកបន្តិចចែកជូនបងប្អូនទស្សនាហ្នឹងហើយចឹងបានបងប្អូនគាត់មកថតនៅនេះស្អាតណាដល់ធម្មជាតិខ្លាំងហ្មងណាហើយបងសិនឧខុងហ្នឹងហើយនេះស្ករទាយនេះមិនមែនមានតែគាត់មួយទេបងប្អូនមានច្រើនអ្នកអញ្ចឹងណាតាមខ្ញុំជិះមើលឃើញណាហើយដោយសារតែកៅអៅនេះគាត់កំងមកពីចិនបងប្អូនដល់ពេលអញ្ចឹងទៅវារៀងជន់ជន់គ្នាដែរគាត់ថាគាត់ចង់ស្លៀកពាក់ខ្មែរដែរហ្នឹងហើយតិចទៀតគាត់នឹងទិញហុកស្វាខ្មែរយើងមកពាក់អញ្ចឹងណាហ្នឹងហើយដើម្បីតាក់ទាញភ្ញៀវទេសចរអញ្ចឹងទៅហ្នឹងហើយហើយនេះបងប្អូនគាត់មកជាលក្ខណៈគ្រួសារអញ្ចឹងទៅក្មេងៗចូលចិត្តថតរូបញ៉ាំបរិយាកាសកាន់តែសប្បាយរីករាយទេបងប្អូនអរគុណជំរាបលា។